ថ្ងៃនេះក៏ទៅផ្សារទៅផ្សារហើយក៏ទិញបានត្រីអីទេអ្នកនរគ្នាខ្ញុំអត់សូវស្គាល់ដែរលក្ខណៈដូចត្រីគ្រុំមិនមិនដឹងទេអ្នកនរគ្នាប៉ុន្តែដឹងថាត្រីហ្នឹងឆ្ងាញ់ណាស់អ្នកនរគ្នាបើយើងយកទៅស្ងោរជ្រក់អញ្ចឹងណាប៉ុន្តែនេះដោយសារខ្ញុំទិញមកវារៀងធំដែរអញ្ចឹងមួយកណាត់ហ្នឹងខ្ញុំទុកប្រឡាក់ហើយមួយកណាត់នេះខ្ញុំយកមកស្ងោរជ្រក់ខាងក្បាលព្រោះអីខាងក្បាលយើងស្ងោរជ្រក់ទៅវាមានជាតិអញ្ចឹងណាអ្នកទាំងអស់គ្នាហើយបន្ទាប់មកទៀតអាត្រីមួយកណាត់ខាងកន្ទុយនេះខ្ញុំយកវាទៅប្រឡាក់ដើម្បីធ្វើម្ហូបនៅពេលព្រឹកអញ្ចឹងណា អញ្ចឹងក៏ខ្ញុំអង្គន់វាអង្គន់អង្គន់អញ្ចឹងអង្គន់ឲ្យអស់ទៅអ្នកនរគ្នាបីប្រឡាក់ទៅវាចូលជាតិព្រៃសាច់ត្រីយើងវារៀងក្រាស់ហើយក៏វារៀងធំអញ្ចឹងយើងត្រូវតែអង្គន់វាបន្ទាប់ពីអង្គន់ត្រីហើយយើងមកមើលឆ្នាំងសឡរបស់យើងហ្នឹងរៀងក្តៅឆ្នាំងហើយក៏យើងដាក់ជាមួយនឹងស្លឹកគ្រៃមួយលក្រូចជាមួយអណ្ដេងជាមួយខ្ទឹមហើយយើងបង់ជាមួយនឹងបាយតិចទៅអ្នកនរគ្នាដោយសារតែខាងខ្ញុំហ្នឹងខ្ញុំស្ងោរជ្រក់តែងតែដាក់បាយមកមកស្លាបព្រាអញ្ចឹងណាអ្នកនរគ្នាហើយបន្ទាប់ពីយើងដាក់ឆ្នាំងហើយក៏យើងមកបេះជីអង្វងហើយនឹងជីរណាយើងហាន់ទុកឲ្យហើយទៅនៅពេលដែលសាច់ត្រីយើងឆ្អិនក៏យើងដាក់ទៅយើងបានហូបតែម្ដងអញ្ចឹងណាអ្នកទាំងអស់គ្នានិយាយរឿងទំលៀមទម្លាប់អ្នកនរគ្នាអើយដល់ពេលយើងធ្វើម្ហូបស្ងោរជ្រក់ត្រីនេះយើងនឹកឃើញកាលពីយើងនៅក្មេងក្មេងរស់នៅជុំជាមួយនឹងឪពុកម្ដាយពុកម៉ែយើងណាអ្នកនរគ្នាបងប្អូនយើងបកើតបកើហ្នឹងដែលយើងមិនទាន់មានអ្នកខ្លះទៅក៏គាត់មានគ្រួសារទៅនៅផ្សេងគ្នាអញ្ចឹងទៅហើយឥឡូវយើងបានរស់នៅផ្សេងផ្សេងគ្នាអស់ហើយអ្នកទាំងអស់គ្នាបើកាលពីយើងនៅក្មេងយើងនៅផ្ទះជាមួយគ្នាយើងធ្វើម្ហូបធ្វើអីយើងហូបបាយជុំគ្នាសប្បាយណាស់អ្នកនរគ្នាអើយភាគច្រើនទៅអ្នកផ្ទះរបស់ខ្ញុំពុកខ្ញុំគាត់រកតែត្រីត្រីស្រែត្រីស្រែយើងធ្វើម្ហូបនិយាយថាឆ្ងាញ់អញ្ចឹងនៅពេលរដូវភ្លៀងនៅពេលដែលរកត្រីបានមកយើងធ្វើម្ហូបស្លឬមួយក៏បានត្រីរៀងធំធំអញ្ចឹងមកក៏យើងយកមកស្ងោរជ្រក់អ្នកនរគ្នានិយាយពីថាអូយហត់ភ្លុកទឹកភ្លុកដីឆ្ងាញ់មែនតើអ្នកនរគ្នាឥឡូវយើងចូលមកការធ្វើម្ហូបរបស់យើងវិញឥឡូវឃើញថាទឹកវារៀងក្តៅហើយរៀងពុះហើយចេញជាតិលក្រីហើយក៏ខ្ញុំដាក់ត្រីចូលទាំងមូលតែម្ដងអ្នកទាំងអស់គ្នាបន្ទាប់ពីយើងដាក់ត្រីចូលហើយយើងទុកវាឲ្យឆ្អិនសាច់សាច់ត្រីសិនទៅអ្នកនរគ្នាបន្តមកទៀតគឺយើងមកប្រឡាក់ជាមួយនឹងត្រីយើងប្រឡាក់ត្រីនេះយើងដាក់ប្រេងខ្យងតិចទៅប៉ុន្តែប្រេងខ្យងនេះវាអស់ហើយអ្នកនរគ្នាខ្ញុំខំរុនរុនវាវាមិនចង់ចេញណាគ្នាសារវាអស់ហើយហ្នឹងហើយក៏អត់ទាន់មានលុយទិញដែរអ្នកនរគ្នានិយាយថាគ្រឿងអីវាថ្លៃថ្លៃដែរអ្នកនរគ្នាឥឡូវណាអញ្ចឹងយើងប្រើតាមតិចទៅយើងអត់លុយប្រើតាមអត់លុយណាអ្នកនរគ្នាហើយក៏ខ្ញុំដាក់ជាមួយនឹងប៊ីចេងហើយបន្តទៅទៀតខ្ញុំដាក់ស្ករដាក់អីទៅតាមហ្នឹងទៅតាមចំណង់ចំណូលចិត្តហ្នឹងអ្នកនរគ្នាប៉ុន្តែនេះខ្ញុំដាក់ប្រហែលជារៀងជ្រុលដៃបន្តិចដែរដោយសារតែអំបិលខ្ញុំដាក់រៀងច្រើនអញ្ចឹងណាចាំមើលទៅព្រឹកឡើងជៀនឲ្យដឹងថាវាប្រៃឬមួយក៏សាបណាអ្នកទាំងអស់គ្នាខ្ញុំដាក់អំបិលរៀងច្រើនណាដោយសារខ្ញុំចូលចិត្តគ្រឿងរៀងដិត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 អញ្ចឹងណាអ្នកនរគ្នាតែកាលណាអត់ដិតខ្ញុំអត់ចូលចិត្តទេអ្នកនរគ្នាខ្ញុំចិត្តអារៀងដិតដិតខ្លាំងហ្មងហេខ្ញុំដាក់អំបិលរៀងច្រើនខ្ញុំសង្ស័យតែប្រៃទេមកទៅពេលព្រឹកព្រលឹមឡើងសង្ស័យតែជៀនហើយសៃប្រៃងាងអីចប់តែម្ដងអ្នកនរគ្នាតែបើប្រៃមកល្មមអត់អីទេដោយសារតែយើងញ៉ាំជាមួយបាយអញ្ចឹងណាយើងញ៉ាំជាមួយបាយអញ្ចឹងវាអត់សូវប្រៃទេអញ្ចឹងយើងដាក់គ្រឿងក្រៅហើយក៏យើងអឺច្បល់វាអ្នកគ្នាដើម្បីឲ្យវាចូលជាមួយនឹងអាជាតិតាមប្រឡោះប្រឡោះដែលយើងបានកន់វាជាជំរាកជំរាកអញ្ចឹងណាអ្នកទាំងអស់គ្នាក្រោយពីយើងកន់ត្រីហើយនេះយើងមកមើលសឡយើងវិញនេះគេថាត្រីយើងឆ្អិនហើយឆ្អិនហើយអ្នកគ្នាអញ្ចឹងក៏យើងដាក់ជាមួយនឹងអឺស្ករប៊ីចេងអំបិលបន្ថែមអញ្ចឹងណាតែខ្ញុំដាក់ក្នុងមកវិញខ្ញុំដាក់តែម្ដងណាដាក់ចូលតែម្ដងទៅហើយបន្ទាប់មកទៀតឃើញថាល្មមហើយក៏យើងបង់ជាមួយនឹងជីនាងវងហើយនឹងជីរណាលឹកខ្ទឹមរបស់យើងហើយបន្ទាប់ពីឆ្អិននេះដួសដាក់ចានមកយើងជ្រក់ក្រៅឆ្នាំងក៏បានដែរហើយឬមួយក៏បងប្អូនអាចជ្រក់នៅខាងក្នុងឆ្នាំងក៏បានដែរ។